បាយបង្គំហើយនឹងចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបផងដែរពរនេះគឺជាសកម្មភាពមុនពេលថ្ងៃចូលឆ្នាំមកដល់គឺទំនៀមទម្លាប់នៅខាងភូមិមនុកលិចមនុកកើត្បូងក្ដីតែងតែនិមន្តព្រះសង្ឃគោចរបណ្ឌបាទដើម្បីប្រោះព្រំបកកសរីសុស្ដីសុំនៅសក្តិសក្តិសក្តិចម្រើនមុនថ្ងៃចូលឆ្នាំមកដល់ទំលៀមទំលាប់ប្រពៃណីដែលល្អបែបនេះគឺថាប្រជាពលរដ្ឋខ្មែរយើងតែងតែធ្វើទៅតាមតំបន់ផ្សេងផ្សេងហ្នឹងគឺមានការនិមន្តព្រះសង្ឃទៅគោចរបណ្ឌបាទគាត់ប្រគេននៅទេយ្យទានទៅដល់ព្រះសង្ឃគឺគាត់មានទឹកមួយធុងមួយធុងដាក់នៅតាមមុខផ្ទះដើម្បីឲ្យព្រះសង្ឃប្រោះព្រំដើម្បីបាននៅសក្តិសក្តិសក្តិចម្រើនពររួចព្រះសង្ឃក៏លោកបានប្រោះព្រំទៅដល់ញាតិញោមពុទ្ធបរិស័ទនឹងផងដែរពរមិនដឹងថានៅតាមភូមិឃុំស្រុកខេត្តដតីមានកម្មវិធីនេះដែរឬអត់ទេឬមួយក៏មានតែនៅខាងភូមិឃុំនៅខាងភូមិមនុកលិចមនុកកើតឃុំត្បែងខ្ពស់ស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងនេះទេគឺថាប្រពៃណីនេះគឺល្អម្យ៉ាងដែរមានឱកាសធ្វើបុណ្យទានជុំគ្នាមុនពេលចូលឆ្នាំមកដល់គឺយើងត្រូវសន្សំបុណ្យកុសលរួមគ្នាតាមផ្ទះនីមួយនីមួយបន្ទាប់មកព្រះសង្ឃលោកក៏និមន្តទៅបន្តទៀតព្រោះទៅផ្ទះបន្តទៀតផ្ទះនៅខាងមុខបន្តទៀតគឺថាញាតិញោមពុទ្ធបរិស័ទហ្នឹងគឺគាត់សប្បាយចិត្តព្រោះពេលដែលបានព្រះសង្ឃគោចរនិមន្តបណ្ឌបានអញ្ចឹងគឺគាត់សប្បាយចិត្តមែនទែនព្រោះតាមផ្ទះនីមួយនីមួយហ្នឹងគឺញញឹមញញែមទទួលរាក់ទាក់គាត់ត្រេកអរព្រោះគឺជួបមានឱកាសជួបជុំបងប្អូនក្នុងថ្ងៃចូលឆ្នាំអញ្ចឹងដើម្បីធ្វើបុណ្យរួមគ្នាបើមិនមានឱកាសបុណ្យទេគឺគាត់មិនងាយនឹងមានឱកាសក្នុងការជួបជុំសាច់ញាតិបងប្អូននោះទេព្រោះដោយសារតែត្រូវទៅបំពេញភារកិច្ចធ្វើកិច្ចការងារប្រកបមុខរបរចិញ្ចឹមជីវិតរៀងខ្លួនដល់ថ្ងៃចូលឆ្នាំមកដល់បានគាត់មានឱកាសក្នុងការធ្វើបុណ្យកុសលរួមគ្នាផងដែរThank you.
បានពោយើងខ្ញុំយើងនឹងមានកម្មវិធីល្ងាចនេះគឺអរិទ្ធិនិមន្តប្រសੰងសម្រាប់ឯព្រះបរិត្តណាបងប្រើពីបញ្ចាក់ចិត្តស្រងស្រាប់ទៅក្នុងវរិយគូបងខ្ញុំសូមញាតិខ្ញុំរងចាំបន្តិចមនុស្សណាយើងឡើងទៅទីស្រងស្រាប់ទៅក្នុងវរិយហើយប្រសੰងយើងមិនយ៉ាងណាមិនមកចាំបានបងចាំឲ្យញាតិខ្ញុំម្ដងណាយើងមិនមានអាយុម្ដងអាយុខ្ញុំតតតរបស់វត្រៀមវាអស្ចារ្យស្រាលខ្លាំងណាស់ណាខោតាឯងបានប៉ុណ្ណាប្រសាទយើងតាមមិនចុះប៉ុណ្ណឹងហើយដល់ញាតិខ្ញុំម្ដងហើយសូមជម្រាបទៅញាតិខ្ញុំជើញបងជើញឡើងតាមវិញតាមព្រះព្រៀងនៃតាមទីអ្នកបីអ្នកទៅហើយក៏ព្រះតានៅខាងលើនោះពីរព្រះអង្គដល់យកឯងជុំព្រះទៀនខាងមុខចឹងថាជុំខាងមុខដល់ចឹងអរហើយយើងក៏ចូលបានក្រៅក្រុមការងារអាតុកខាងមុខនោះដល់ចឹងទៅថាជុំវិញហ្នឹងមកទៅដល់តែណៃណែនេះទៅបានណាពីយើងរៀបចំកន្លែងចំណាំព្រះបរិត្តនៅកន្លែងមកឡើងទៅមកអំគ្រូបាទកលឿនអំគ្រូដល់បរាមុនចំណាំព្រះបរិត្តអ្នកស្រុកភ្នំ
ើយពីចាប់ប្រសំចម្រើនព្រះបរិត្តមានទទួលនៅអាហារពេលល្ងាចក៏ដល់សម្រាប់ញាតិញោមណាញាតិញោមកំតាំងជើងទៅណាញាតិញោមណាជើងទៅគឺថាទីដៃរត់ទីណាយាតិញោមអាន
ណាទេបើអញ្ញាអញ្ញាអមស្រួយស្រួយដាក់ក្បាលមកបោអឺអើយមកវងជាប់ទាំងអស់មកវិញអូជីណាមកវិញជីឡើយហរណាមណាកត់ណោកណោជីនេះមិនបងវាយលុយហើយអំប្រាប់ឲ្យលោកបងលោកពូវាយលុយហើយនៅលោកពូនោះនោះលោកពូបាច់ទឹកនេះអើអត់អាត្រូវមិនលោកពូវាយវាយអើលោកពូអានទៅបានចូលទៅនោះមិនលោកបងថាយត់មិនលោកបងពេលថ្ងៃមិនគាត់ដល់ខាងនោះគាត់ទៅយកមកទីអាបងគាត់ដល់សោះអីហ្នឹងអាគាត់មកថាយថាវិញជីណៃមិនហើយអូលោកកុំវត្តអាហត់ញ៉ែគេគេហើយទៅអោយអាយខ្ញុំទៅថតឲ្យជាប់ទៅ
ាត់គាត់ថតគាត់ថតអញ្ចឹងកុំចោលអើយជិះជិះអញ្ញាជិះខោរត់អត់ចាំងអីថតអត់ជាប់អីកែសពពុទ្ធានាយកបាតាប្រមវិទ្យាសនាខតាសម្ញកលានសពភិតាំងសហតិតាំងសកណាលសមហតតចសយាធម្មប្រមចារេសវតេកណាងកាយកម្មងវិជាកម្មងបតេកណាងបតេកណាងមនោកម្មងបលិតេបតេកណាបតេកណានកតវាលបកតេបចៈភេនេចូលត្រូAnh vậy.
Rai con. Mới chọn nó ngu. Ê nè.
ថតវីដេអូទៅកាតវិញថតមុខលោកវិញថតដើរថយក្រោយ ចាំប្រោសតែជួយ
ដាក់ខ្ញុំមិនចោលបានសំលេងសំលេងឲ្យមានគណៈកម្មការមួយដែលតាមពីក្រោយនេះដល់ពីក្រោយផងឥឡូវយ៉ាងទៅទៅឲ្យទៅឲ្យនឹងមានចាំតែយូរមកអើតាតាមក្រោយហ្នឹងលោកគួយដល់នៅដៃយកមកអញវិញចុះចាក់ឡាក់ដល់ហើយខោចានុលៀងបានហើយអូទីណាតាំងតាបាទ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 បងប្អូនអរគុណ
តាមបេតាមហូបតាមគាត់គាត់ជាតាមបេតាមការថាគាត់ជាតាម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 មកមើលពណ៌របស់ពណ៌មិនខ្វះទេទៅចុះទៅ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 តែអំណាចនៃចិត្តជាក្លាសូមទេវតាឆ្នាំថ្មីនាំនេះត្រីដល់ព្រមគុសានយោព្រមនេះចាប់ពីនេះតទៅពោសុខចម្រើនកុំឲ្យតែមានទីកន្លែងទៅប្របីលៀនរបស់យើងនោះបាទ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 អាប់ពីក៏ផកទៅណាបាទទេវតាឆ្នាំចាប់ផ្លាស់ចូលឆ្នាំថ្មី3បាច់ការហើ
ជាផលសម្រាប់ជាផលសម្រាប់ បាទ
ទាំងឡាយទាំងបរទាំងស្ត្រីមើលចូលបាននៅប្រយាយបាននៅស្ដីសោចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកម្អោយមានរងសូមព្រមគ្នាទាំងឡាយប្រុសនេះអ្នកបានទទួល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 ប
ំសហតតានសនោសមហតានិយាកម្មចារីសពតេកណាងាយកម្មវិជាកម្មពតេកណាងតេកណាមនោកម្មណាងណៃពតេកណាងតេកណាបានលផលតេបានទេណៃ